Bye.
ណាអញ្ចឹងថ្ងៃនេះគឺនឹងចូលរៀនគណិតបន្ថែមលោកដែលមិនតន់សូវចេះណាចេះតែបន្ថែមទៅទេរៀននេះគឺមិនថាបានចប់លប់ប៉ុណ្ណាទេហើយក៏អធិស្ឋានដែរប្រសិទ្ធិការបង្រៀនទៅមានការខុសឆ្គងឆ្គងកន្លែងណាចំណេះដឹងព្រោះមិនជាគ្រូខ្លាំងគណិតអីទេណាអញ្ចឹងយើងរៀនចែកលេខមិនយូរទេសំខាន់ដែលយើងចេះមេលេខណាណាសំខាន់ដែលយើងចេះមេលេខយើងនឹងបានចែកលេខត្រូវហើយដឹងមើលឃើញអត់ទេអ្នកដែរនេះមើលណាបើមើលឃើញយើងនឹងណាយើងចែកលេខយើងចែកលេខមួយខ្ទង់សិនណាគេលេខមួយខ្ទង់សិនណាគណៈបរិញ្ញាស្រួលៗសិនមួយខ្ទង់ចែកតែមួយខ្ទង់ពីរខ្ទង់បីខ្ទង់បួនខ្ទង់ចាណាចែកលេខការចែកចំនួនគាត់យើងដាក់មេរៀនទី1ទៅណាបងយើងរៀននេះមិនពលកថាជ្រើសមេរៀនរៀនរៀនទេបូកគុណឯងការចែកចំនួនគុណអត់ក៏ចំនួនគាត់ហ៎ណាចំនួនគាត់បានអីចាប់នេះបន្តិចនេះបានដាក់នឹងកកក៏មានមានអីនេះហ៎មានតាគៀបអីមួយហ៎ដើម្បីយើងចាប់ទៅដើម្បីឲ្យអ្នកស្ដាប់នឹងវាលឺនេះវាលឺឲ្យលឺមានអត់អីគេនឹងឯអ្នកក្នុងនោះបើលឺមិនលឺយ៉ាងណាប្រាប់ផងអ្នកនៅក្នុងលើមលើយ៉ាងណាប្រាប់ផងបើអត់ច្បាស់មើលឃើញមើលមិនឃើញណាប្រាប់ផងដល់នេះរៀងចាំងអញ្ចឹងអត់ទៅចាំងឯងណាថ្ងៃដំបូងយើងរៀនចែកលេខសិនចែកលេខឲ្យស្អែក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 ទៅយើងរៀនមេរៀនថ្មីថ្មីមិនថ្មីថ្មីទេកាយអងណាមិនចេះអីទៅណារៀន2ក្នុងលើយប្រាប់ផងណាដូចតាកកញ៉ឹងមិនតាវិញតាឡើងឯចុះធ្លាក់ទូរស័ព្ទបែកខ្សែកណាបើលើឲ្យប្រាប់ថាលើផងណាប្រាប់ច្បាស់ផងលើច្បាស់បានណាប្រាប់ឲ្យដឹងផងលឺនៅលឺច្បាស់នៅណាអញ្ចឹងយើងរៀនចែកលេខតំណាងចែកមិនគិតពីតំណាងចែកតែចែកនឹងលេខមួយខ្ទង់ឧទាហរណ៍ថា2576 46
ចែកនឹងពីរគាត់ចាំណាគាត់មួយចំនួនចែកដែរនឹងពីរកាលណាចំនួននោះជាចំនួនគូស្គាល់ចំនួនគូហ៎ណាចំនួនគូ2 4 6 8 10ឃើញកតុយ0កតុយ2កតុយ4កតុយ6កតុយ8ណាឲ្យឃើញកតុយអញ្ចឹងគឺដឹងដាច់ហ៎ស្គាល់អត់ឆោតស្គាល់លេខគូហ៎ណាយើងមើលអានេះកតុយប៉ុន្មាន6គូអត់អញ្ចឹងបើអញ្ចឹងដាច់អត់ណាអញ្ចឹងយើងដឹងដាច់អូតូម៉ាទិកហ៎យើងកាត់យកម៉ាន់ខ្ទង់1ណាបានម៉ាន់ដងដង1 2ដង2 2 2 2 0ដល់លាក់បើបានម៉ាន់3 3 2ដង6 7 6 6 6ធ្លាក់4 4បាន8 7 7 2ដង14 19ធ្លាក់6មានអត់មានទេណាចាស់មកដង3 3 2ដង6 6 6ដាច់អត់ដាច់ផឹងអញ្ចឹងនឹងគេលេខមកខ្ទង់មកខ្ទង់ស្រួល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 ណានេះចែកលេខមកខ្ទង់ស្រួលស្រួលទេមែនអត់ណាយើងចូលលេខចែកមកចែកនឹង3ម្ដងអីកងកាត់ឧទាហរណ៍មកកាត់ទេកាត់អត់ណាស្រួលស្រួលចាំមិនបាច់កាត់ទេទៅស្រួលពេកវាស្រួលពេកណាកាចាប់បានកែមួយមើលកែមួយនេះមើលទៅគ្រូដាក់នេះហ៊ឹមចែកលេខ2ខ្ទង់ចែកទេហ្អនអូនកម្រិតថ្នាក់ទី1ហ្នឹងណាអញ្ចឹងយើងចូលចែកលេខមួយចំនួនចែកដែរហ្នឹង3ណាមួយចំនួនចែកដែរ3កាលណាផលបូកនៃចំនួននោះចែកដែរហ្នឹង3ជាមួយឧទាហរណ៍មួយទៀតដាក់3000 400 3400 35ចែកហ្នឹង3មិញចំនួនចែកដែរនឹង2កាលណាផលកាលណាចំនួននោះជាចំនួនគូស្គាល់ចំនួនគូនោះមិញណាអពេលមួយចំនួនចែកដែរនឹង3កុំអងដល់ចាំថាមួយចំនួនចែកដាច់នឹង3កាលណាផលបូកនៃចំនួននោះចែកដែរនឹង3ស្គាល់ផលបូកទេយើងបូកនេះ3បូក4 7បូក3 10បូក3 15បូក1មាន5 + 1 6 6អញ្ចឹង6ចែកដល់3អត់ដាច់អញ្ចឹងលេខនេះចែកដល់3ហ៎ចែកដាច់អត់ណាអញ្ចឹងគេកាន់ថាបើបូកទាំងអស់ទៅឃើញដាច់ដល់3គេលេខនេះចែកដល់3ហ៎ចែកដាច់អត់មានសំណល់ហ៎បងតែយើងចែកលេខឲ្យមានសំណល់យើងចែកបានណាបានបានដល់នេះ1 1 3ដង3 3 0ទលាក់4បាន1សល់1តន់នេះបងតន់អត់នេះទីបរិងមិនតន់ចប់ឯងណាមកខៃមកគួងនេះមកគួងនេះវិញពួកវាដាក់នេះអាដងឡាយនឹងវាមើលអត់ឃើញវាចាំងតលាក់3បានប៉ុន្មាន4 4មិនដង4មិនដងប៉ុន្មាន12 13 12សល់6
1ទលាក់5ប៉ុន្មាន5ឃើញដាច់ដូចគេថាអីដាច់អត់ណាអញ្ចឹងគេថាមួយចំនួនចែកដាច់នឹង3កាលណាផលបូកតួលេខនៃចំនួននោះចែកដាច់នឹង3ឲ្យយើងបូកទៅឃើញចែកឯនឹង3ឃើញបូកទៅចែកដាច់នឹង3គេលេខនឹងចែកដាច់ហើយគេនិយាយនឹងចែកដាច់ហ៎ចំនួនមួយចំនួនចែកដាច់នឹងមួយចំនួនកាលណាការចែកចំនួននោះមានសំណល់0បើមានសំណល់ស្មើ0គេហៅលេខចែកដាច់ហើយតើណានេះហៅលេខចែកដាច់អញ្ចឹងយើងតទៀតណាចូលចែកចែកនឹងម្ដងចែកនឹង4ណាចែកនឹង4ម្ដង1ចំនួនចែកដាច់នឹង4កាលណាតួលេខ2តួនៅខាងចុងនៃចំនួននោះចែកដាច់នឹង4 1ចំនួនចែកដាច់នឹង4កាលណាតួលេខ2 2តួខាងចុងជាមួយ4000អបបប្រាក់45232ចែកនឹង4 1ចំនួនចែកដាច់នឹង4កាលណាតួលេខ2តួនៅខាងចុងនៃចំនួននោះចែកដាច់នឹង4ស្គាល់ពីតួអត់គេមើលឲ្យណាហ្នឹងណាពីតួ32ខាងណា32 32នេះចែកនឹង4បានទេដាច់9អត់បានមកដង8ដងអញ្ចឹងយើងចែកមើលតកាត់យកមកខ្ទង់បងណាកាត់យកមកខ្ទង់កណាកណាធ្វើអត់មិនធ្វើក្បាច់ស្រីណាក្បាច់ស្រីយើងធ្វើអញ្ចឹង4ម្ដង4តើណាណា4សង4 0តលាក់5បាច់ស្រីវាហោហែតប៉ែលោតណាគាត់ច្រើនតលាក់5ម៉ាម៉ាដង1ទៀត1ម្ដង4ណា15 5 14សល់1តលាក់នេះម៉ានេះគាត់លាក់2 12កែដល់4ម៉ាម៉ាដង3 3 4ដង12 12 0 12 0ទលាក់3 3ចែកនឹង4បានអត់កាលណាតែទម្លាក់ត្រូវតែចែកទេបងបាន0ទម្លាក់មកត្រូវតែចែកដាច់ខាតលេខទម្លាក់មិនលេខសល់ទេអញ្ចឹងបានសល់3ទលាក់2បាន5 38 4ដង3 2 32 32 0អស់លីងឃើញហោហាយវែងហ៎វែងណាណាដល់ពេលធ្វើបាច់ប្រំមិនបាច់អីហោហាយអាចអីច្រើនទេវាអត់មានអាចលេខច្រើនក៏បងណាយើងរៀនហាញមហាឲ្យលេខមែនអត់ណាគេដឹងភាសាគេហៅអីទេណារៀនថាប្រាអាចលេខលេខអញ្ចឹងគុំយល់ដល់ចិត្តមកចំនួនដែលចែកដាច់នឹង4គឺគេកាលណាតួលេខ2តួនៅខាងចុងនៃចំនួននោះចែកនឹង4 2ទួនក្នុងចង់បើមើល2ទួនក្នុងចែកដាច់លេខនឹងចែកដាច់ហើយអត់ដាច់លេខនឹងចែកបានតែចែកវាមិនដាច់យើងមើលនឹងដូរលេខមើលណាអ្ហ៎ធ្វើអានេះបាច់ប្រោះចាំដូរលេខមើលមុខសិនណាចាំដូរមើលមកមកខ្វះណាអត់មើលច្បាស់កណាមកណាអត់ចាំងទេមកខាងនេះអត់ចាំងទេភ្លើងញ៉ាំមកណាចង់បរិញ្ញាគីនឹងណោះវាអត់ចាំងសូមបើកណានេះកណាឡើងចាំងភ្នែកដែរនេះកណាចាំងវិញនោះមកអូអ្នកចូលមើលច្រើនឡើង100ជាងនេះ125នេះចូលទស្សនាតែគាត់ថាចូលស្ដាននេះបានរីដល់ទេណា
តែបើចេះហើយមិនរៀនទេពួកមេទៀបទៀបឯងណាអញ្ចឹងខ្ញុំមកម្ដងទៀត14ហង4នេះក្បាច់ប្រុស4 9 0តលក5 5បាន1 1 4ហង4 5 14សល់1តលក2 2បាន3 3 4ហង12 12 0តលក3 3បាន0សល់3តលក2 2បាន8សល់0អស់ឃើញដាច់ទេគេថាខែណាតា2តួហ្នឹងចែកឲ្យនឹង4គេលេខនេះលេខចែកដាច់ហ្នឹង4គេលេខចែកដាច់គឺជាលេខដាច់ដែលមានសំណល់ស្មើ0អត់ទាន់ទេណាឃើញសំណល់ស្មើ0តទៀតជាមួយយើងដូរលេខសាក់មើល1យើងដូរយើងដូរដាក់ម៉េចកុំឲ្យវាចែកឲ្យនឹង4ដាក់នឹង17អ17ចែកឲ្យនឹង4អត់អត់ជាមួយយើងចែកដាច់អត់តើតើអ្វីដែលគេរូបមុនគេប្រាប់យើងហ្នឹងតើវាត្រឹមត្រូវដែរឬអត់យើងចែកដូចម៉េចអញ្ចឹងដូរក្បាលទាំងអស់ប្រហែលតើមែនអត់កុំឲ្យលេខដដែលយើងមើលលេខនេះ2តួខាងចុងនេះ17ចែកនឹង4បានអត់ចែកបានតែដាច់អត់អត់ដាច់ទេណាអញ្ចឹងបើលេខចែកបានយើងមើលដាច់អត់ជាមួយជាមួយគ្នាណាបានប្រហែលយើងកាត់យកមកខ្ទង់កាត់យកមកខ្ទង់កាត់យកមកខ្ទង់មកមន្តអង2 2 4ដង8 8 2 8 0ទម្លាក់1បាន0កាលណាតែទម្លាក់គឺត្រូវតែចែកកងចាំនេះអត់ទម្លាក់មកគឺត្រូវចែកបើចែកនឹងប្រហែលបានគឺត្រូវចែកនឹង0ត្រូវណាត្រូវទេគឺបាន0 0មន្តអង1ចំនួនគុណនឹង0ស្មើ0ជានិចកងចាំមួយចំនួនណាក៏ដោយឲ្យតែគុណនឹង0គឺឃើញ0ជានេះអត់អាចឃើញប្រមាណយកប្រមាណលានក៏ដោយឧទាហរណ៍អឺយកប្រមាណលានប្រមាណសែនឲ្យតែគុណនឹង0គឺស្មើ0ជានេះអត់មានអីទេ0មួយហង1ទាំង0 1តលាក់2បាន3សល់0តលាក់1បាន0សល់1តលាក់7បាន4សល់1ឃើញទេអត់ដាច់ទេអត់ដាច់ទេអញ្ចឹងគឺវាអត់ដាច់ទេលេខហ្នឹងណាណាកាត់បេះបានគេកាន់យើងនិយាយថាមួយលេខចែកដាច់គឺលេខមានសំណោះ0តោះណាគឺមានសំណោះ0តានេះបើលេខកាត់ខ្ទង់ហ្នឹងជាងបានជាផលចែកជាចំនួនទោះសភាវិញមួយចំនួនចែកដាច់ហ្នឹង5ស្រួលហើយមួយចំនួនចែកដាច់5ស្រួលមើលបំផុតមួយចំនួនចែកដាច់នឹង5ក៏អង្គចាំមើលថាកតុយលេខមានតែលេខ0និង5ឲ្យតែឃើញកតុយ0កតុយ5ក៏លេខចែកដាច់នឹង5 5តោះណាឲ្យតែមានកតុយ0ឬកតុយ5ណាមើលថាកតុយវាមួយឯងឲ្យថាកតុយប្រមាណក៏ដោយពីដើមនោះប្រមាណលេខប្រមាណសែនក៏ដោយបើឃើញកតុយ0កតុយ5ក៏លេខចែកដាច់នឹង5ចាំមកអង្គណាបោះក៏អង្គឧទាហរណ៍ហៅហៅមិនហៅ2500មក2550មកលេខនេះស្រួលចែកណាចែកនឹង5បានមកអានយើងកាត់យកមកខ្ទង់កាសទេអត់ទេដោយសារតែ2យើងអាចចែកនឹង5បានទេមែនអត់ណាអញ្ចឹងយើងត្រូវកាត់យក2ខ្ទង់ណា2ខ្ទង់បានមកអាន5ណាគេទៅយក5គុណនឹង5 5 5ដង25 25ដង25នេះគេយក25ដង25 0ទៅលាក់5 5 5មកដង5ម្នាក់អង5 5 2 5 0ទម្លាក់0
បានណាការទម្លាក់មកត្រូវតែចៃបងទម្លាក់សូនមកចៃគេខុសណាអងណាអញ្ចឹងគឺបាន500យើងចង់បញ្ជាក់លេខចៃយើងធ្វើម៉េចណាយើងកត់យកផលចៃគុណនឹងតួចៃនេះមកនេះយកផលចៃគុណតួចៃគឺឃើញតំណាងចៃនឹងគេលេខនឹងត្រឹមត្រូវតើណាយើងយកផលចៃគុណតួចៃឃើញតំណាងចៃគឺត្រឹមត្រូវគុណមកនេះគុណវិញមក5ដង5 2 5ដង5 5ដងឃើញដូចមុនទេដូចហ៎ណាដូចម្ល៉េះចែកលេខត្រឹមត្រូវមានរងថាទឹកធ្វើណាចង់អស់ភេយោធ្វើទឹកធ្វើតិចលើក្រេកណាអ្នកមើលជាង200នេះហ៎កណាមដឹងដែរពោះមានអ្នកពោះគេយកច្រឡំថាកណាចេះគណិតណាគេយកច្រឡំច្រើនលោកដល់មានគេទេបន្ទូកាពុតឯងចេះតិចតួចសោះហ្នឹងចេះតិចតួចសោះថាច្រឡំមកចេះច្រើនអញ្ចឹងមនុស្សយើងណាយើងចេះតិចតួចយើងចែកយើងជួយតិចតួចទៅមានអត់ចាំឲ្យយើងចេះម្នាក់ម្នាក់ឲ្យស៊ូថានរណាចេះមិនដឹងមានអ្នកណាថាចេះទេជឿអត់មែនទេណាចេះវាវាមានចេះគ្រប់ជ្រុងជ្រោយចឹងមានប្រព័ន្ធណាចេះប្រព័ន្ធណាដូចកណាចេះតបធំរៀនបាក់ធំហ្នឹងទៅណាអញ្ចឹងលេខមួយខ្ទង់ប្រព័ន្ធហ្នឹង6កែ6អីអត់ចឹងប្រមុនគេមិនទេតែចែកធម្មតាធម្មតាណាឥឡូវយើងចែកលេខ9យើងរៀនចែកលេខទាំងលេខ2ខ្ទង់អីម្ដងមើលរួយទៅហោរួយទៅហោមានទេណាអុយតាអូនេះនេះនេះមានថោណាយើងឧទាហរណ៍ចៃលេខ2ខ្ទង់គ្រប់អង្គលេខ1ខ្ទង់កណាជឿថាគ្រប់អង្គមិនបាចៃទេមានហានលេខ1ខ្ទង់គឺគ្រប់អង្គដឹងអាចៃព្រោះគ្រប់អង្គចេះមានលេខពីមេទោះបីថាមិនចេះក៏បាច់បើកអាសភៅកោសភៅនឹងបានមរតចាប់ពីមេ10ឡើងមានទេមាន10ហើយមាន10មានមានទេមានតែ9ណាណាចឹងយើងចែកទាំងអស់គ្នាចង់ចាប់មាត់យើងចែកលេខ4ខ្ទង់និងលេខ2ខ្ទង់2310ចែកនឹង22នេះកបអង្គនេះលេខ2ខ្ទង់ចេះអង្គការលោកអត់តន់ចេះចែកអត់តន់ចេះមើលទេថាយើងដើម្បីចែកលេខ2ខ្ទង់លេខ3ខ្ទង់ហ្នឹងឡាយចែកមិនមែនទេណាគឺអត់តន់ចេះចែកទេបាន15ណាអញ្ចឹងយើងត្រូវមើលបើយើងមើលតួចែកយើងម៉ាក់ខ្ទង់នេះ2បើយើងមើលតំណាងចែកតួចែក2ខ្ទង់យើងមើលតំណាងចែកម៉ាក់ដែរ2សិនដែរដល់ដូចចែកម៉ាក់ខ្ទង់ដែរហ្នឹងមិនចង់ចាំមកអញ្ចឹងអញ្ចឹង23ចាស់ចាំ22បាក់22បានឯងចង់ចាប់មកដូចបុរាណណាស្គាល់បុរាណទេណាអត់ឃើញបុរាណមករៀនអញ្ចឹងកណ្ដាលរោមកហើយមិនហៅលោកមកផងណាអញ្ចឹងយើងបានម៉ានេះ1 2ដង2នេះធ្វើបាច់ស្រីទៅបានអង្គយល់
1 2ដង2 3 10 2 11 2 10 2 0ទលាក1 11ចែកនឹង22បានទេណាការទម្លាក់ចែកអត់ចែកបានមិនអញ្ចឹង0 0អញ្ចឹង0គុណនឹង22ស្មើ0 0ត្រាចូលយើងមើលក្បាលនេះប្រហែល11 2ប្រហែលដងអា10 5ដង2ប្រហែល5ណាអញ្ចឹងយើងអាចស្មើនឹង2 5ព្រោះអានេះបាល់មកនេះ11មែនអត់អញ្ចឹងយើងស្មើមើលតើ2ប្រហែលដងអត់បាន10អញ្ចឹងយើងមើលស្មើថាប្រហែល5ណាយើងដាក់5មើលតើ5ដៃឬមិនដៃ5 2ដង10សេសអត់ຕົក1 5 2ដង10និង1 11 ដាច់ផឹងហ្មងនេះដាច់ទេដាច់ណាអញ្ចឹងគឺយើងបាន105តោះឯងបងអញ្ចឹងយើងត្រូវមើលយើងត្រូវមើលលេខតាមតំណាងចែកយើងនឹងតួចែកយើងមើលតួចែកតើតួចែកប្រហែលត្រង់ហើយយើងត្រូវមើលតាមតំណាងចែកអូទៅហោតា100ខ្ទង់ចាបាទអូថតតាម100ខ្ទង់បងចាប់បានហើយតាអញ្ចឹងយើងចូលមកខ្ទង់ទៀតណាណាអូទៅហោមួយទៀតណាបាទគ្រូបងកត់អីមិនទាន់កត់តាលេខនឹងទុកបានហើយតោះនេះកងកត់តាតំណាងចែកហើយតួចែកតែប៉ុណ្្នឹងបានហើយដល់ពេលដល់កត់ជំនាញធ្វើហើយបើធ្វើខុសធ្វើហើយចាំយកមកសួរកណាថាត្រូវខុសតោះណាណាយើងមើលមកខ្ទង់ទៀតឲ្យធំនេះណា7790ចែកនឹង35 3យើងចែកលេខតែ2ខ្ទង់សិនតែ2ខ្ទង់សិនចែកនឹង35អីណាយើងមើលដូចយើងថាមិនយើងត្រូវមើលតំណាងចែកមកខ្ទង់2 2ប្រហែលមើលបាន2មើល2ណា77ចែក38បានអត់បានមួយដង2 2ដងបានទេបានអត់បានណាយក2ដង1 2 8ដង16 16ប្រាទុក1 2 3ដង1 6និង1 7ដកមកតកធម្មតាមក7ដក6សល់1 7 7 0ធនៈ9តំការតម្លាក់ត្រូវតែម៉េចណាកាលណាយើងតម្លាក់មកយើងត្រូវថែចែកចឹងបានមួយដង0ណាចឹងសល់19ដែរមែនអត់ហើយតម្លាក់0 5យើងមើល3មួយដងបាទ10 10ចឹង3 4ដង5ដងណា3 5ដងក្បាល10ដាក់5 5 8ដង40 40សេសុនអាតុក4 8 5ដង15និង4 10មកដាច់ទៀតលេខនេះសតដាច់ហ្មងហ្នឹងណាយើងមើលអស់គ្នាណាយើងមើលអស់គ្នាមើលឡាយណាមិនទាន់សួរមើលថាហ្នឹងមិនបានឃើញប៉ុណ្ណឹងគ្រូអានេះមិនបានឃើញសូនមិនបានឃើញអីយើងអាចសួរបានអ
មើលទៅអង្គមើលឆ្ងល់ត្រង់ណាគឺសួរបានណាកណារលេខឲ្យច្រើនចោលបន្តិចសិនលេខហ្នឹងវាតិចតិចខ្ទង់ពេកអូគេទៅដូចជាមានលេខនេះហ៎អត់មានលេខចំនួនគាត់ទេណាអញ្ចឹងយើងមើលលេខឲ្យច្រើនបន្តិចណាអញ្ចឹងនេះ2ខ្ទង់ឯណាអញ្ចឹងឧទាហរណ៍2ខ្ទង់មកខ្ទង់ទៀតណាចឹងទេណាហើយយើងយើងមកបែរម៉ារីនកណាធ្វើលំហាត់តើដាក់ធ្វើនៅកត់តើទេធ្វើនៅកត់បានធ្វើឥឡូវខាតពេលបរៀនមែនអត់ពេលយើងខ្លីផងអាចតែកែបន្ទុកទៀតយូរអញ្ចឹងដល់ពេលធ្វើនៅកត់ដាក់ទៅកងណេស្អាតទៅវិទ២នឹងទៅតណេស្មារតធ្វើស្មារតនឹងយុបឡើងយើងរៀនធ្វើហើយទៅពេលយុបឡើងគ្រប់អង្គយូរមកកណាកែមកផ្លេតហើយទៀតតទៀតកណាវាថ្ងៃសិលហើយថ្ងៃណាដែរកណាពៀតឬមួយកណាណាណាមិនមិនវត្ត24,574 ចែកដល់23ណានេះ52,000ដងបានមកខ្ទង់បងណាយើងមើលយើងដឹងបានមកខ្ទង់បាទណា24ចែកដល់23បានទេបានដឹងបានហើយណាបានបានដងយើងអាចចែកកាត់កាត់បានទេមិនបាច់ធ្វើបាយស្រីទេបានតោះយើងធ្វើរឿងលឿនមួយបាទ24ដល់23ដល់មហានសាមួយធ្លាក់6បានសូនសានដែរមែនទេធ្លាក់7បានមួយដង2មួយដងបានគេទៅ6នេះ2 8ដង2 8ដង16ចុះបើ8 3ដងហ្មងអញ្ចឹងបើកាន់ទុកទៀតលើសមែនអត់អញ្ចឹងយកហ្មង7 7 2ដង14បូកនឹង2ទៀត10ហ្មង7 8ដង21អញ្ចឹងយកបានទេណាយក7 8លើសមែនអត់8គឺលើសអញ្ចឹងយើងបន្ថយពី8មកក្រោយ8គឺ7យល់ហើយចាព្រោះអានេះ3 7ដង21មែនអត់21អញ្ចឹងយើងត្រូវកាន់ទុក2មែនអត់ចុះ7 2ដង14បូកនឹង2ទៀតហ្មង16ណា3 7ដង21 20 27ដង21ស្មើហ្មង27ដង21ស្មើហ្មង6សល់6កាន់ទុកហ្មង2 20កាន់ទុក2 2 7ដង14 14 និង 2 16 16 16សល់ 16 0 0ដល់ហើយ9បានមកដងនេះ3 3 3ដល់9 9សល់ 9 3 2ដង 6 សល់ 6 ដាច់ហីយើងត្រូវយើងសំខាន់យើងចេះស្មានចេះសង្កេតមើលថាតើលេខហ្នឹងត្រូវប្រមាណដាច់ចុះនេះក៏អស់ពោះអាលេខមេលេខចានវាអត់មានមេលេខសម្រាប់បន្ទិញទេប៉ះនេះយើងខ្លាចចេះស្មានគឺថាហ្នឹងប្រមាណដងស្មើប្រមាណយើងមិនដែរទៅបន្ទិញមេលេខដល់មេ20មេ30មេ40ឯងគេមិនដែរបន្ទិញយល់អត់យើងអត់ដែរបន្ទិញទេណាឥឡូវអ្នកមើលបាន293នាក់អរគុណច្រើនស្គមមកជួយ share វីដេអូនេះសម្រាប់កូនក្មេងៗអ្នករៀនបឋមទី3ទី4នេះហ្នឹងរៀននេះមើលទៅណា
រៀនកម្រិតបឋមលោកតូចតូចនឹងធំធំមួយចំនួនលោកអត់តន់ចែកឆែកណាមិនតន់ចែកចែកលេខក៏បរៀនបរៀនទៅហើយការបង្រៀននេះគឺប្រកេនម្លងថាយើងមិនបរៀនជាតោកយើងត្រូវរៀននរណាចង់រៀននរណាក៏រៀនដល់ហ្នឹងណាថ្ងៃនេះគឺយើងចាប់លើចែកមួយដូចអូតូម៉ាទិកហ៎ហ៎ចាំមេរៀនហ្នឹងមានមានពិបាកបងតតឡើយយើងយកចែក3ខ្ទង់ម្ដងណាចែក3ខ្ទង់ម្ដង35,675ចែក325និយាយត្រូវមើលតំណាងចែកបានខ្ទង់ដែរណា3ខ្ទង់ដូចគ្នា356ចែកទៅ325បានអត់បានគឺដឹងអាវាធំជាងគឺដឹងអាចចែកបានហើយបានមកដងបានមកហង15ដល់ហង6ដល់5សល់1 1 2ដង5ដល់2សល់3 1 3ដង3ដល់3សល់ទៅលើហ่ะ7អណាធំជាងអណាធំជាងអញ្ចឹងបានមិនបាន0បាន0 0 0នេះ0អស់នេះគឺសល់ឯងដាក់មែនណាណាយើងដកមកសល់គឺសល់ណាទៅលើហ่ะ5 5ម៉ាដង5 5 5 5 5បានម៉ាដងបងម៉ាដង9បានទេប្រពយើងមកនេះ3មែនអត់មែនអត់3យើង3ម៉ាដងបានដល់ជិត3មានតែ3 9ដងបាន3 9ដង27បាទអញ្ចឹងវាស្ទើរហើយណាយើងអាចថាយកដឹង9ណា9 5ដងតាតុកយ៉ាច្រឡំ9 5ដង45 45 2 45 0កន្តុក4 9 2ដង18 18 18និង4 22 20 2 27 2 22 25 25 25 សមបាន15 សល់5កន្តុក2 2 39ហង27 27 និង2 29 209 31 229 31 229 2 2 2ណានេះគឺសំណល់វាយើងអាចកាត់ខ្ទង់បានទៀតណាបងណានេះគីងកាត់ខ្ទង់ទៅយើងថែម0មកប៉ុណ្ណេះអឺបើសំណល់បើប៉ុណ្ណេះយើងត្រូវកាត់មកសំណល់ចោលច្រើនណាមែនអត់សល់ឡើង200ជាងជាងមកបើយើងរៀនចិត្តចំនួនទូរស័ព្ទហើយកាត់ខ្ទង់វាមកតែនេះគេថាមិនទាន់បរិយាកាសកាត់ខ្ទង់ទេកម្មបរិបិជំនុំទស្សភៈកណាបរិបិការកាត់ខ្ទង់នឹង3ខ្ទង់វារៀងថាចាស់បន្តិចមែនទេបងយើងយកឧទាហរណ៍មកខ្ទង់ទៀតណាអា3ខ្ទង់មកខ្ទង់អីថាខ្ញុំដល់4ខ្ទង់40000ដល់មកដាក់មួយនេះដែរបាន10000យើងប្រចាំយើងនិយាយមួយឬមកមួយមួយនិយាយយើងថាយើងថានិយាយ10000 10000ទេនិយាយ10000មីមកកញ្ចក់មែនអត់យើងថាកំរនិយាយក្រៅហ្នឹងមីមួយកញ្ចក់ណាមីមួយកញ្ចក់តែយើងប្រចាំយើងមិនសូវនិយាយមួយទេមកកញ្ចក់មកកញ្ចក់មែនអត់កាប៉ិតមួយកញ្ចក់
យើងត្រូវនិយាយខ្មែរច្បាស់ច្បាស់តែយើងសារនិយាយនឹងសារស្ដែងខុសគ្នាព្រោះណាត្រឹមត្រូវណាតោះទៀតណាចែកនឹង275 1 276កាត់យកមកតងបើ3ខ្ទង់108ចែកកាត់អត់អត់ទេព្រោះ108ទៅជាង276អញ្ចឹងត្រូវយកមកតងយក4យក2មកដងទៅ2 5ដងដងឡើង5ដងលើហើយអញ្ចឹងយកមក4 2 5ដងវាលើហើយព្រោះ2 5ដង10ដូកានទុកទៀតលើបាត់មិនអត់ពោះក្រោយអា2នេះមកបើអញ្ចឹង2 7 14នេះវាមានកាន់តុកចឹងលើចឹងថយពី5មកប្រហែល4អញ្ចឹងយើងធ្វើមួយមួយមកនេះយើងធ្វើអេអស់ដល់នោមណាបើធ្វើមិនអស់អាចទេក៏អងឆ្ងល់ថាមិនឃើញប៉ុណ្ណឹងអញ្ចឹងយើងទៅនិយាយឃើញអស់អាចដល់នោមវា4 6ដងហើយ4ហើយ4ប្រាតុក2 4 7ដងហើយ3 23ដល់2 30 40ដល់តុក3លើមែនអត់លើទៀតអញ្ចឹងអាចយកមកយកមក3យក3អត់នេះលើមែនតែប្រាប់តែទេ4លើយក3អមងយើងចាយទៅតាទុំមក3 6ដងអង4 6ដងហ៎3 6ដងមក18សេះ8ដល់តោ13 7ដងអង21 21ដល់1 22ដល់តុក3 2ដង1ដល់2 8ដល់មក16ដល់8សាន8ដល់តុក1សាន5សាន2 12លាក់មក08ទៅលេង7 7លាក់7បានម្ដងបាន9បានម៉េច3យើងមើលនេះម៉ែគាត់4រូប2 25មែនអត់2 10ដង20អញ្ចឹងយកមកយើងដែរគេមកយក10កាតអញ្ចឹងវាត្រូវ9ដែរអញ្ចឹងគឺយកដល់7មកអង្គទៅ9 6ហ្នឹងអត់54ពេលលេខ4ដល់តុក5 9 8ដល់អត់63 63 5 67 68 68ដល់តុក6 9 2ដល់អត់18ដល់6 6ហើយតាម3 3 0 1 0គឺខាង35 4ខ្ញុំសំ103ចឹងតែបេះតោះទៀតចែកបានទៀតតែបេះហើយតុងវាណាគេយើងយកលេខ4ខ្ទង់មកដាក់មក1មកតុងណាណាសូមអរគុណសម្រាប់ការតាមទស្សនាមេរៀននេះគឺសូមបញ្ជាក់ថាមេរៀនសម្រាប់ក្មេងៗរៀនទេណាអរគុណដែលបានចូលទស្សនាយ៉ាងច្រើនឡើងជាង300អ្នកដែរណាអរគុណណាចឹងយើងតទៀតណាគណៈឧទ្ធរតា2ចំទេហើយយើងនឹងកត់លំហាត់ទៅធ្វើនៅបាទហើយណាអ្នកនៅតាមទស្សនាតាមឡាយអាច
េលគាត់រំហាត់អាចគាត់ទុកមើលធ្វើដែរស្អីឡើងចាំឃើញបានតែហាមទុកដាក់ចូលណារៀនធ្វើនៅក្រដាស់ហើយថតផ្ញើតាម inbox មកវិញ inbox តាមនឹង inbox តាមពេញបាទ2100យើងយកបន្ត840000 60000 7500 555អស់សម្រាប់65 65ចែកនឹង47000 8ខួអាន60មកតោះចាំមើលកាត់យកបានតឹងអ្ហ៎4ណាកាត់យក4បាទមកអត់ណាម្ដងម្នាក់ឯង7 8 6 0 1 3 8 0 0ធ្លាក់6បាទម្ដងទៀតមិនអត់5 6 3 8 14 10ម៉ាន2ហ៎2ដល់4 2 0 2 0 5ទៅលេខតាមបាន0 5 5 0អាចតែ2000មែនអត់ណាស់ឡើងនេះបានម៉ាន0 0ប៉ុណ្ណឹងដែរបាត់មើលកាត់ទៅទៀតហ៎កាត់ទៅទៀតណាកាត់ថយមកចាយទៀតតែនេះការបង្រៀនថ្ងៃនេះយើងមិនតាត់បានបង្រៀនអំពីការកាត់ទុំទេក៏ហើយរីមមានសំណល់ខាងណាកែខាងណាព្រោះក៏អត់អត់យល់អត់ចេះក៏បងអាចថាចេះជាងអាចថាអាចធ្វើបានហ្នឹងអត់បានយ៉ាងមួយទងទៀតយ៉ាងណាសម្រាប់ហ្នឹងណាបានពីណៃបានតែមកជួយដល់អាចតំណងសម្រាប់នាទីហ្នឹងតែមិនលើសតែទៅទៅនឹងបញ្ហា2 ដងបាន3ដងលើអត់ណា2ដង2 6ហោ2 2 2 2ទៅ1 2 7ហោ14 1 3ទៅ1 2 4ហោ8 1 4 2 5ហោ1 6អរបានបានអាចជា2 3 42 7 6 8 1 7 8 ទៅលេខ2 ទៅ2 2 ទៅ2 8 ដល់1ទៅ2ដល់ត្រង់ហ៎បានមកដល់អស់9ដល់លើសដល់បាន8 8ដល់8យក8 8 6ដល់អស់48 40 8ត្រាតុក8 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 8
តែបច្ចុប្បន្ននេះគេមិនសមរគិតលេខយើងទេគេប្រើតែកាសូកាសូទេដល់ពេលប្រើកាសូយូរទៅមិនដែរបងគឺមានថាអត់ទៅប្រើខុសបាទមានអ្នកខ្លះគាត់ថាលោកចាអើយមកព្រៀនធ្វើអីទៀតគិតធ្វើអីទៀតឥឡូវគេប្រើម៉ាស៊ីនលេខហើយថាមិនទេកាសប្រើចោះណាកាសប្រើចោះមិនហាមមិនអោយនេះទេគាត់បច្ចុប្បន្នតែទៅប្រឡងធម្មតាគេអោយចុចអត់អត់ទេគេមិនអោយចុចទេវាលេខថាកណ្ដិតនឹងពងពោះជ្រៅអីយ៉ាងម៉េចអាហ្នឹងបានគេអោយចុចតែហាក់វិញធម្មតាគេមិនអោយចុចកាសូទេហើយតាមមួយយើងត្រូវអស់ម៉ោះអស់ហ្វូលនេះណាតាចាំពីរយណាហើយយើង7ដង7 6ដង42កាតុក4 4 8ដង49 49 49 5 3កាតុក5 7 4ដង8 5 3 3 2 3 3ហ៎ 2 3 5 3 3មែនអត់ណា3កាន់តុក3 3 7 3ដង21 21 3 3 5 24 4 3 3 3 12 10 13 9 31 93 12ដល់4សមាន8 8ទឹក1សល់2 0តម្លាក់1បានមកដល់8បាន8មែនអត់មែនអត់8ណា8 8ដល់អត់ដែរ2800ដល់6 8ដល់តែ8តទៅ4 6 8ដល់56 56 56 4 60ត្រាទៅមួយ32 32 16 3 8 8តុក3 8 8 10 24 24 3 20 25 16 18 3 8តុក1 3 2 3 1 1 1 3 1 3 0អូនឹងបាន275បានស្រាប់យើងថ្ងៃស្អែកទៀតយើងកែថែទៅយើងនិយាយពីការកែនេះកាត់ទុំថ្ងៃនេះយើងបានបញ្ចុះចុះហើយវិញដល់លំហាត់មួយណាមើលទៅណាស់ណាស់មានលេខមួយខ្ទង់ពីរខ្ទង់អើច្រើនខ្ទង់ណាដែរធឿនចេះមានរបស់ហ្នឹងណាស់កណ្ដាលឲ្យតាំងពីមួយខ្ទង់កណ្ដាលឲ្យដែរកបងមិនបារម្ភខាងចិត្តកបងហ្នឹងបងមានសភាពអលហាក់ផ្សេងក៏បានគលីបត់ចំអត់មានទេនេះមួយសឹងដែរខ្ញុំថាមកចិត្តកណែទេខ្ញុំប្រដៃកណែខ្លួនដល់ខ្លួនទៅពីលំហាត់នៃការទៅយូរដល់ខ្ញុំយូរឆ្លាតគាត់ចាំគាត់
អត់ទេធ្វើនឹងកត់តាហាសាប់ហប់បួនចៃ4ត្រូវសាប់5នាទីបងបងញ៉ៃ45នាទីឬក៏10នាទីដល់ញ៉ៃសាប់5នាទីហាវើគេ3 80ស៊ីចៃត្រូវបាន5នេះត្រួតត្រួតណាបងណាគាត់ដាក់ឲ្យត្រួតត្រួតទេចាំតងនៅយើងមកលេងបានគបអងនៅកត់ជើងយើងវិញគ្នាឯងណាយើងព្រះគឺយើងណាបញ្ចុះនេះខ្លះទៅអងណាចេះទីស្អាតពេលខ្លះគ្រូបញ្ចុះវាបានដូចគ្នាយើងបើយើងនៅយើងនៅជាមួយគ្នាយើងធ្វើយើងយើងកត់គ្រូគ្រូហើយយើងបញ្ចុះចុចចុចតែពេលគ្រូមិនអាចទៅដល់បញ្ចុះគបអងបានគ្រប់គ្នាទេពួកយើងបែរទៅយកមកមកគឺអស់ពេលណាអញ្ចឹងយើងយើងមានគ្នាយើងយើងទួទៅចាចាប្រអីឲ្យគេមើលធ្វើមកពេលអានេះមិនជាអ្នកជំនាញកណិតមានអីទេណានិយាយកាប់ប៉ុណ្ណាបងអាចជួយបានក៏ថាគាត់បាក់ថមបោកដកគុណចែកនេះវាគិតថាអាចមកធ្វើបានណាតា5ទុំទេ1ទុំ2ពិន្ទុ5ទុំដល់ហើយយើងចេញទៅវិញមានផ្ទៃជាក់ឆានក្នុងធុងនេះបងណាមានទឹកលើទឹកចិត្តតាមនឹងគ្រប់គ្នាទៅនេះមកគ្នាយើងច្រើនអញ្ចឹងចែកគ្នាខ្លះ10នាទីទៅណា5ខ្ទង់ហ្នឹងណាហើយអ្នកដែលនៅតាមគេឋានឬមួយក៏តាមផ្ទះអាចកត់លំហាត់ទាំងអស់ហ្នឹងធ្វើបានហើយធ្វើឲ្យឆ្នាំគុំតាមមើលឃើញយ៉ាងណាសូមអធិស្ឋានផងបើមើលហាច់មើលលេខហ្នឹងមិនឃើញដាក់ចាំទៅគ្រូបងណានេះគឺលំហាត់ប្រាប់ធ្វើនៅកន្លែងអញ្ចឹងគឺកត់ទៅរៀនធ្វើទៅសតគ្រីនមួយទៅឈឹងមួយរីកឲ្យលោកបងនេះលំហាត់កត់ទៅធ្វើទៅដាក់បន្ទូបានចង់ដាក់បន្ទូធ្វើមកដាក់មកតាមមីសេកមកតាមអ៊ីនបកតាមនឹងផេកនឹងមកហើយកែបន្ទូថាជាសាយបើសិនជាខ្ញុំកណាបរៀនទៅមានកន្លែងខ្លះបោកដកទៅខុសអត់ទេគឺទៅដល់បោកដកខុសលំហើយជិះតាមចែកណែសូមអរគុណគុណម្ចាស់គ្រប់ព្រះអង្គដែលបានចូលមកទស្សនាចូលខមមិនគ្រប់អង្គទាំងអស់ហើយនឹងគ្រប់បងសាទាំងអស់ដែរដែលបានចូលមកទស្សនាធ្វើអានមើលអរគុណធំធំហើយជួបខែឥឡូវមកមួយដល់10ហើយគឺយើងរៀនមក10បាន10យប់ណែអរគុណច្រើនហើយអរគុណគីមហេងណែដែលតែងតែចូលមកមើលចូលមកអរគុណណែអរគុណច្រើនហើយសាសអីយើងនឹងបន្តមេរៀន
រៀនមក10មក10យប់មក10មក10យប់អញ្ចឹងថតលំហាត់នឹងមើលឃើញអត់បើមើលអត់ឃើញហាក់មើលអត់ឃើញណាយើងសូត្រមេឡេអស់នេះមកមកវគ្គទៀតទៅខ្ញុំវិញចាញ់ណាតា គុណហើយអរគុណអ្នកដែលបានខមមិនបានសួរគឺវត្តនេះគឺមានព្រះសង្ឃទាំងអស់ចំនួន140បងតែអ្នកដែលមករៀននេះគឺរៀនក្រៅម៉ោងថែម៉ោងទេលោកទីញមេរៀនទីញអីចប់គឺមករៀនអង្គហើយរៀងថាមិនសូវចេះកណិតយើងនឹងបរៀនបន្ថែមសម្រាប់ពុទ្ធិកៈបឋមសិក្សាហើយការរៀនគឺរៀនម៉ោង10ម៉ោង10យប់រៀងរាល់ថ្ងៃវាលេខថ្ងៃណាដែលរវល់ឬមកថាមានកម្មវិធីយកបានរៀនទេហើយនឹងខ្ញុំកណាសំភារអពាតអាចអរគុណបងហើយយើងទៅយកភេសជ្ជៈនៅក្នុងធុងឆានបានចណតោខាភយាបាតាចណភយាសោកាបាតាចនិសោកាហន្តសាពេបេបាណេណោណាសូមអរគុណច័ន្ទមកសការស្វាយអង្គមលាចរានពូលីរិទ្ធិសុស្ដីថ្ងៃស្អែកជួបគ្នាទៀតណាអរគុណច្រើន